ដាក់ស្ករដាក់ ហ៎ ស៊ុបមាន់ហើយអំបិលចនីតិចទៅភ្លក់ទឹកដាក់ប៉ុណ្ណាល្មមយើងដាក់ប៉ុណ្នេះល្មមហើយវាដាក់ប៉ុណ្ណឹងទៅហាស្អីគេអញស្ដាប់អត់លឺវិញ ក្លិនស្លឹកគ្រៃ ទឹកក្រៃ អូមានសក្រីណាអញអត់លាក់គ្រឿងសក្រីទេ អូ អត់មានសក្រីទេ ទៅស្មានតែយើងអត់អំបិលចោលនេះយើងទៅចាំចេញចោលនេះមកស្អែកតែបង អានៅផ្ទះក៏មានដែរអំបិលចនីខ្វះអី អូនិយាយប្រាប់ថៃនេះនេះនិយាយប្រាប់ថៃ ថៃនិយម អូអើថានិយមណាស់ដែរមានអត់មានសាច់ឲ្យស៊ីហ៎អត់មានសាច់ឲ្យស៊ីណាស់តាតែអានោះណៃអានោះណៃមិនងាយឲ្យស៊ីទេអានោះណៃហ៎ មានសាច់អីទៅយកឲ្យវាស៊ីមកទៅ ហើយមានសាច់គេទៅឲ្យវាស៊ីផងហ่ะ សាច់មាន់ហ្នឹង ដាក់សាច់ មើលថៃទៀត បើសាច់ទៅចេះហ្នឹងដាក់អាសាច់ហាមនឹងកំប៉ុងហ្នឹងឲ្យវាស៊ីផងអញភ្លេចប្រាប់។